អល់អោះមួយនគរ ទោះនីត្រីដាណាមេម៉ាយកូន3ហើយប៉ះកំលោះសេងមង្គលក្រងរៀបការចូលរោងការឆាប់ឆាមជាពិសេសអាយុក្រាន់តែតួលេខខុសគ្នាតែបន្តិចតែប៉ុណ្ណោះបងប្អូនជាទីគ្រប់រອບអានប្រកាសជាចូលរោងការនៅពេលឆាប់ឆាមនេះហើយពាក់ព័ន្ធជាមួយនឹងអ្នកមេម៉ាយកូន3ត្រីដាណានិងលោកសេងមង្គលកំពុងតែធ្វើឲ្យមានកាយចាប់អារម្មណ៍យ៉ាងខ្លាំងលើบណ្ដាញទំនាក់ទំនងសង្គមនៅក្នុងស្ថានភាពបែបនេះហ្វេនហ្វេនជាច្រើនតាំងតែលើកឡើងថា វ៉ោអ្នកស្រីត្រីដាននៅពេលនេះគឺបានប៉ះកំឡោះសាជាថ្មីហើយទោះបីជាខ្លួនឯងអ្នកមេម៉ាយកូនបៃក៏ដោយប៉ុន្តែជីវិតហៃសូវបែបនេះគឺហាក់បីដូចជាមានសុភមង្គលដូច្នោះកំឡោះប្រកាសជាទទួលយកហើយទោះបីជាមេម៉ាយក៏ដោយ តែត្រួតសម្បត្តិវិញនិយាយពីថាច្រើនលឹះលុបតែម្ដងពះពួនជាមួយនឹងអ្នកស្រីត្រីដាណាដែលត្រូវបានគេស្គាល់ថាជាតកែហាងមៀពេជ្រលបៃឈ្មោះក៏ប៉ុន្តែទទួលបានរោគភេបជុកជ័យយ៉ាងខ្លាំងនៅលើវិថីចំនួននៅពេលបច្ចុប្បន្នហើយចំពោះអ្នកស្រីក៏កំពុងតែឆ្លួរដំណើរទៅរោគភេបជុកជ័យផ្សេងផ្សេងទៀតរហូតមកទល់នឹងពេលបច្ចុប្បន្នអ្នកស្រីត្រីដាណានិងលោកសេងមង្គលបានធ្វើឲ្យហ្វេនហ្វេននឹងផ្ទុនឹងការកោតសរសើរប្រពំព្រៀនជាមួយនឹងសមត្ថភាពនឹង តេបកសលដែលអ្នកស្រីនឹងពូកែរកស៊ីចំណែកលោកសេងមង្គលជាតារាសម្ដែងប្រពំមានឈ្មោះបោះសំឡេងហើយមានរឿងសង្ហាអ្នកស្រីត្រីដាណាទៅຫນ້າមកຫນ້າតែងតែដាក់ BA បេះដូងទៅជាមួយទាំងករណីកម្មវិធីត وي កម្មវិធីធំរហូតដល់កម្មវិធីមង្គលការអង្គយញ៉ាមហាជុំគ្នាជាមួយនឹងលោកសេងមង្គលព្រៀបបានដូចជាប្តីប្រពន្ធឬក៏គូសង្សារនឹងគ្នាមើលទៅគួរឲ្យកောက်សរសើរខ្លាំងណាស់ ដូចចំណ ocom អឲ្យប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយពពាន់ជាមួយនឹងលោកចំទៀវទ្រីនារណានិងលោកសេងមង្គល គឺកំពុងតែធ្វើឲ្យហ្វេនៗជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ប្រកបព្រៀនដោយមួយរយៈចុងក្រោយនេះលោកសេងមង្គលហ3ដូចជាស្មៀតសេចក្តីរំភើបនឹងមានទឹកមាត់លេផាយក្រោយពេលដែលអ្នកស្រីត្រីដាណាបានបង្ហាញសកម្មភាពជាមួយនឹងលោកពុពេញដោយសកម្មភាពស្និទ្ធស្នាលដោយប្តីប្រពន្ធនោះរហូតមកទល់នឹងពេលបច្ចុប្បន្នដែលមួយរយៈចុងក្រោយទោះបីជាអ្នកស្រីត្រីដាណាធ្វើការបដិសេធស្នេហាលោកសេងមង្គលជារឿយៗតែសកម្មភាពរបស់ពួកគេនៅតែអ្នក ទ <Centro> ្រោគាត់ឲ្យថា គឺមាត់ផ្សេងចិត្តផ្សេងដោយលោកស្រីត្រីដាណាថាមិនមែនជាស្នេហាតែកាពុតគឺជារឿងស្នេហាប៉ុតប្រកបណាស់ដោយសារតែនេះគឺជាការចង់បងវាយអារម្មណ៍របស់ប្រិយមិត្តពុកម៉ែបងប្អូនអ្នកស្រីធ្លាប់ប្រកាសជាញឹកញាប់រហូតដល់លោកជំទាវហ៊ុនសីណាតជួយប្រកាសតាមទៀតផងយ៉ាងណាយើងត្រឡប់ក្រោយនិយាយគឺរឿងស្នេហារបស់ពួកគេគឺជាស្នេហាមួយដ៏ពោពេញដោយការចាប់អារម្មណ៍និងមនុស្សមួយចំនួនហាក់បីដូចជាមិនពេញចិត្តដោយលើកឡើងថាពួកគេ គឺដូចម៉ែនឹងកូននឹងទូបីជាយ៉ាងណាបាទទូបីជាអះអាងរបស់អ្នកស្រីត្រីដំណានៅពេលកន្លងទៅថាអ្នកស្រីទើបតែមានអាយុជាង30ឆ្នាំគឺខ្ទង់34 35តែប៉ុណ្ណោះបងលោកសេងមង្គលពី1ឆ្នាំទៅ2ឆ្នាំតែប៉ុណ្ណឹងបន្ថែមពីលើនេះនៅក្នុងការ live video នៅពេលថ្មីថ្មី អ្នកស្រីត្រីដាណាបានបញ្ជាក់ថាលោកសេងមង្គលគឺមានអាយុប្អូនអ្នកស្រីតែមួយឆ្នាំតែប៉ុណ្ណោះដែលអ្នកស្រីបានបញ្ជាក់ទៀតថាកម្រិតប្រហែលអ្នកស្រីគឺចង់យកប្តីក្មេងជាងលោកសេងមង្គលក៏បានដែរអត់បញ្ហាអ្នកស្រីគឺបានយកបានដែរដូចគ្នាតែអ្នកស្រីនឹងផ្ញើទៅកាន់អ្នកដែលតែស្គော်ឥឡូវនេះគឺអ្នកស្រីនឹងមិនទាន់មានអ្នកណាទាំងអស់គឺនៅ single ក្រោយពេលដែលបញ្ជាក់បែបនេះហើយកាលពីថ្ងៃទីប្រា 4ទី5ខែមីនាឆ្នាំ2023ពួកគេក៏បានបណ្ដាគ្នាទៅបង្ហាញភាពស្និទ្ធស្នាលនិងធ្វើឲ្យនគ្រប់ត្រួតមានការចាប់អារម្មណ៍និងញាក់ផ្អើលជាខ្លាំងរហូតដល់លើកឡើងថាពួកគេពិតជាស័កសមនិងគ្នាខ្លាំងណាស់ខុសគ្នាពេលតែជួបគ្នាដំបូងដែលដូចម៉ែនិងកូននោះយ៉ាងណាក៏ដោយរហូតមកដល់នៅពេលបច្ចុប្បន្នពួកគេទាំងពីរនាក់ក៏ប្រកាសឲ្យថា ពូកេនឹងក្រាន់តែជា BA នឹងជាថ្កែប៉ុន្តែ BA ឯណោះដល់ថ្នាក់ដឹកដៃគ្នាចូលរោងការរបស់មិត្តភ័ក្ដិបងប្អូនប្រៀបបានដូចជាមានក្តីសុកនិងសុភមង្គលខ្លាំងណាស់ដែលធ្វើឲ្យแฟนៗជាច្រើនឃើញហើយផ្ទួនក្នុងការកោតសរសើរប្រពៃណីថានេះគឺជាសេចក្តីស្នេហាពិតប្រកបមងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីតទៅបាននូវព័ត៌មានថ្មីៗបន្តតាមទិដ្ឋសូម Subscribe និង Like